បាទអញ្ចឹងជួបគ្នាសាជាថ្មីអញ្ចឹងថ្ងៃនេះគឺយើងតមេរៀនរបស់យើងបាទអញ្ចឹងបន្លែយកស្លឹកយើងបានរៀនរួចហើយបន្លែយកផ្លែក៏បានរៀនរួចហើយដែរអញ្ចឹងថ្ងៃនេះគឺចំណុចទី7គឺយើងនិយាយពីបន្លែយកមើមអញ្ចឹងបន្លែយកមើមនេះគឺខ្ញុំយកឆៃថាវមួយយកមកនិយាយបាទ អញ្ចឹងឆៃថាវនេះមានការដាំបាទគេពេញនិយមដាំជាងការ៉ុតអញ្ចឹងខ្ញុំសូមលើកឆៃថាវយកមកនិយាយបាទហើយណាមួយទៀតគឺឆៃថាវគឺមានលទ្ធភាពកែច្នៃអាចថាកែច្នៃច្រើនជាងការ៉ុតបាទក្នុងនោះមានជាជ្រក់ឆៃថាវហើយនឹងអឺឆៃពៅបាទអញ្ចឹងខ្ញុំលើកឆៃថាវមកនិយាយណាបាទ អញ្ចឹងមុននឹងចូលដល់អឺពីដំណាំឆៃថាវមានគ្នាយើងសួរពាក់ព័ន្ធជាមួយនឹងការបដោះគ្រាប់បាទសួររៀងយូរថ្ងៃដែរហើយក៏តែដោយសារថ្ងៃនេះគឺយើងចាប់ផ្ដើមបង្រៀនមេរៀនបន្តអញ្ចឹងសូមឆ្លៀតឱកាសនេះឆ្លើយតែម្ដងបាទបាទអញ្ចឹងអឺហេតុអីបានជាគ្រាប់បដោះគ្រាប់អត់ដោះបាទអញ្ចឹងដូចជាខ្ញុំបានបញ្ជាក់ពីមេរៀនមុនមុនដែរបាទពាក់ព័ន្ធមួយនឹងវិធីសាស្ត្របដោះគ្រាប់អញ្ចឹងប្រហែលជាគាត់រំលងនៅមេរៀននឹងបាទអញ្ចឹងខ្ញុំបានបញ្ជាក់ហើយណាហេតុអីបានជាយើងបដោះគ្រាប់អត់ដោះបាទអញ្ចឹងបដោះគ្រាប់អត់ដោះវាអាចទី1គ្រាប់ហ្នឹងវាចាស់ពេកបាទយើងទុកយូរពេកអាចគ្រាប់ហ្នឹងវាផុតកាលកំណត់ប្រើប្រាស់បាទជួនកាលអាចអត់ផុតទេណា delay អីនៅល្អក៏តែការទុកដាក់វាអត់ស្រមស្របតាមលក្ខខណ្ឌបច្ចេកទេសឧទាហរណ៍ទុកដាក់នៅកន្លែងក្តៅខ្លាំងពេកបាទត្រូវត្រូវពលឺថ្ងៃខ្លាំងពេកអាហ្នឹងក៏ធ្វើឲ្យគ្រាប់អត់ដុះដែរហ្នឹងទី1បាទទី2គឺយើងបដោះគ្រាប់បានន័យថាយើងកប់កប់ជ្រៅពេកកប់ចូលដីហ្នឹងវាជ្រៅពេកអាហ្នឹងក៏គ្រាប់វាងើបអត់រួចវាវាដុះប្រឡូកដែរតែវាងើបអត់រួចបាទអញ្ចឹងគ្រាប់វាអញ្ចឹងណាយើងកប់ជ្រៅពេកឧទាហរណ៍យើងកប់សើសើអញ្ចឹងបន្ទាប់មកវានឹងដុះចេញជាស្លឹកចេះចាក់ឬអញ្ចឹងមកអញ្ចឹងកាលណាយើងកប់ជ្រៅពេកអានេះអាគេ germinate វានេះវាងើបទូលដីអត់ផុតអញ្ចឹងទៅវាលួយខូចគ្រាប់នៅក្នុងហ្នឹងអាហ្នឹងមូលហេតុគឺកប់ដីជ្រៅពេកទី2ទី3យើងយើងកប់វារាក់ល្អទេណាកប់កប់រាក់ទេក៏តែនៅពេលយើងស្រោចទឹកខ្លាំងពេកទៅអាគ្រាប់ហ្នឹងវាវាចុះទៅក្រោមដីជ្រៅបាទអាហ្នឹងក៏គ្រាប់ហ្នឹងវាអាចប្រឈមនឹងអត់ដុះដែរបាទទី4ដីរបស់យើងហ្នឹងវាអត់ផុសល្អបាទអត់មានការហូរច្រោះទឹកបានល្អអញ្ចឹងហើយបានដីបដោះខ្ញុំបានប្រាប់នៅមេរៀនមុនអញ្ចឹងពីវិធីសាស្ត្រលាយដីបដោះគឺយើងលាយវាមិនគឺឲ្យដីហ្នឹងឲ្យវាផុសល្អបាទកុំឲ្យវាមានសមាភាពឥតច្រើនពេកយើងលាយវាមិនឲ្យវាផុសល្អដើម្បីរឹសងាយស្រួលចាក់បាទពន្លកអីវាងាយដុះងាយងើបទី5ទី5គឺដីនឹងស្ងួតពេកអាចដីរបស់យើងអាផ្ទៃខាងលើនឹងវាស្ងួតពេកអញ្ចឹងអត់ដោះដែរបាទអញ្ចឹងមេរៀនវិធីសាស្ត្របដោះគ្រាប់ខ្ញុំបានបញ្ជាក់ឲ្យអាចបើសិនយើងប្រឡោះប្រហោងមេរៀនណាអាចទៅមើលមេរៀនបាទទៅមើលមេរៀនមុនមុនឡើងវិញបាទអញ្ចឹងប៉ុណ្ណឹងណាមូលហេតុដែលគ្រាប់អត់ដោះគឺអឺប៉ុណ្ណឹងបាទហើយមួយទៀតពាក់ព័ន្ធនឹងការកែប្រែ pH ដីបាទមានការសួរច្រើនដែរពាក់ព័ន្ធមួយការការកែប្រែ pH ដីបាទ ក្នុងហ្នឹងគឺអឺខ្ញុំបានបញ្ជាក់ថាយល់ល្អយើងកុំកែដីយើងសុខចិត្តសេរីស្រង់ដំណាំណាដែលត្រូវជាមួយ pH ដីរបស់យើងបាទប៉ុន្តែមានវិធីសាស្ត្រមួយបាទឧទាហរណ៍ថាដីរបស់យើងវាត្រូវជាមួយដីរបស់យើងត្រូវជាមួយស្ពៃក្តោបឧទាហរណ៍ណាបាទប៉ុន្តែចំណងចំណូលចិត្តរបស់យើងយើងចង់ដាំម្ទេសឬក៏ចង់ដាំប៉េងប៉ោះដែល pH ហ្នឹងគឺអត់ត្រូវជាមួយម្ទេសអត់ត្រូវមួយប៉េងប៉ោះទេបាទអញ្ចឹងវាឲ្យយើងដាំខុសចំណងចំណូលចិត្តរបស់យើងក៏មិនកើតអញ្ចឹងមានវិធីសាស្ត្រមួយទៀតគឺដាំក្នុងផើងបាទអញ្ចឹងយើងអាចយកដីដែលមាន pH សមស្របជាមួយម្ទេសសមស្របមួយប៉េងប៉ោះយកមកលាយដាក់ក្នុងផើងទៅហើយដាំទៅការដាំក្នុងផើងក៏តែការដាំនៅក្នុងផើងនោះគឺវាអត់សមស្របទៅនឹងការធ្វើផលិតកម្មដំណាំបន្លែលក្ខណៈពាណិជ្ជកម្មបាទអានោះបានលក្ខណៈគ្រួសារបាទក្នុងផើងដាំក្នុងផើងបានត្រឹមតែលក្ខណៈគ្រួសារអានឹងក៏ជាវិធីសាស្ត្រមួយបាទពាក់ព័ន្ធមួយដំណាំដែលយើងចង់ដាំក៏តែ pH ដីរបស់យើងវាអត់សមស្របជាមួយដំណាំដែលយើងចង់ដាំហ្នឹងអឺមួយទៀត pH ដីរបស់យើងគឺសមស្របជាមួយអឺប៉េងប៉ោះមួយម្ទេសបាទក៏តែយើងចង់ដាំសាឡាត់បាទហើយសាឡាត់ហ្នឹងគឺអត់សមស្របជាមួយដីរបស់យើងណា pH ឧទាហរណ៍ណា pH ដីរបស់យើងអត់សមស្របជាមួយសាឡាត់ដែលយើងចង់ដាំទេតែវាសមស្របជាមួយប៉េងប៉ោះជាមួយម្ទេសចែចំណងចំណូលចិត្តរបស់យើងគឺចង់ដាំសាឡាត់អញ្ចឹងចំណុចហ្នឹងគឺយើងអាចដាំលើរៀនណាយើងអាចធ្វើរៀនមួយត្រឹមចកេះអីចឹងទៅរៀនខែបាទដូចខែរៀនធ្វើរៀនចឹងមកនេះរៀនបាទអាចត្រឹមចកេះអាចកម្ពស់1ម៉ែត្រអីចឹងកម្ពស់1ម៉ែត្រហើយអានេះគឺមួយទឹកកន្លះឬក៏ពីរទឹកទៅបាទ1ក្បៀស2ទឹក15សង់ទីម៉ែត្រទៅ20សង់ទីម៉ែត្របាទនេះដីរបស់យើងដីកំណើតរបស់យើងដែលដីហ្នឹងគឺ pH អត់សមស្របជាមួយសាឡាត់ទេក៏តែដីហ្នឹងគឺសមស្របជាមួយប៉េងប៉ោះជាមួយម្ទេសជាមួយទ្រាប់ជាមួយអាណូក៏តែយើងចង់ដាំសាឡាត់អញ្ចឹងយើងធ្វើរៀនមួយអញ្ចឹងហើយយើងយកដីដីរបស់យើងដីប្រមូលដីណាដែល pH ដីហ្នឹងគឺវាសមស្របជាមួយសាឡាត់ pH ដីហ្នឹងវាសមស្របជាមួយដំណាំដែលយើងចង់បានឧទាហរណ៍ដំណាំដែលយើងចង់ដាំឧទាហរណ៍ដំណាំសាឡាត់អញ្ចឹងយើងយកដីពីក្រៅណាយកយកពីណាពីណីមកមិនដឹងទេធ្វើម៉េចឲ្យតែ pH សមស្របជាមួយសាឡាត់យើងយកមកដាក់លើរៀននេះហើយយើងអាចដាំសាឡាត់លើរៀននឹងបានអានេះក៏ជាមធ្យោបាយល្អមួយដែរបាទព្រោះមេរៀនរបស់យើងគឺមេរៀនដើមរបស់យើងណាបាទកលឹះសម្រាប់អ្នកធ្វើផលិតកម្មដំណាំបន្លែអញ្ចឹងចំណុចទី2នៃមេរៀនដើមរបស់យើងគឺនិយាយពីចំណង់ចំណូលចិត្តអញ្ចឹងបើដីរបស់យើងវាត្រូវជាមួយសាឡាត់សំទោសដីរបស់យើងនេះវាត្រូវជាមួយប៉េងប៉ោះក៏តែចំណង់ចំណូលចិត្តដែលយើងចង់ដាំគឺសាឡាត់អានេះមិនកើតទេណាបាទអញ្ចឹងយើងធ្វើយើងអត់ដាំប៉េងប៉ោះធ្វើដីកំណើតនេះទេគឺយើងសុខចិត្តធ្វើរៀនដាំសាឡាត់ហ្មងដោយយកដីដែលមាន pH សមស្របសម្រាប់សាឡាត់យកមកដាក់លើរៀនហ្នឹងហើយយើងដាំសាឡាត់ហ្មងបាទនេះគឺការដាំឲ្យត្រូវមួយចំណង់ចំណូលចិត្តរបស់យើងបាទអញ្ចឹងមធ្យោបាយដោះស្រាយគឺប៉ុណ្ណឹងណាបាទទី1ដាំក្នុងផើង ទី2ដាំលើរៀងOK អញ្ចឹងខ្ញុំសូមចូលមេរៀនរបស់យើងបាទអញ្ចឹងបើមានចម្ងល់អីអាចសួរបន្តខ្ញុំនឹងបកស្រាយនៅមេរៀនក្រោយៗទៀតបាទឥឡូវយើងមកមើលឆៃថាវរបស់យើងណាអញ្ចឹងតម្រូវការដីសម្រាប់ដាំឆៃថាវគឺដីដែលមានលក្ខណៈហូរច្រោះទឹកបានល្អទៀតហើយបាទហូរច្រោះទឹកបានល្អបាទដីកណ្ដេងដីអីដីដែលមានលបាយសាច់ច្រើនណាបាទដីដែលមានការហូរច្រោះទឹកបានល្អបាទអានោះវាសម្រួលដល់ការចាក់មើមរបស់ឆៃថាវ pH សមស្របសម្រាប់ដាំឆៃថាវគឺ pH ដីគឺ6ទៅ7បាទឆៃថាវត្រូវការពន្លឺព្រះអាទិត្យពី6ទៅ8ម៉ោងក្នុងមួយថ្ងៃបាទកម្រិតគុំគឺ15ទៅ20សង់ទីម៉ែត្រតម្រូវការជីគឺ N P K បាទចឹងចំពោះដំណាំឆៃថាវធ្វើជាអាសូតដាក់វាឲ្យច្រើនណាធ្វើជាអាសូតហើយនឹងជីប៉ូស្យូមដាក់វាឲ្យច្រើនចឹងដូចគ្នាចឹងដែរណាធ្វើម៉េចបានជីអាសូតធ្វើម៉េចបានជីផូស្វ័រធ្វើម៉េចបានជីប៉ូស្យូមចាំជួបនៅមេរៀនក្រោយស្ដីពីជីហើយនឹងសារធាតុចិញ្ចឹមមេរៀនក្រោយមេរៀនទី5នេះចឹងពេលនោះគឺខ្ញុំបង្រៀនឲ្យយើងចេះធ្វើមេជីចេះធ្វើជាអាសូតសម្រាប់ដាក់ដំណាំបន្លែស្លឹកចង់បង្រៀនយើងឲ្យចេះធ្វើជីផូស្វ័រហើយនឹងធ្វើជីប៉ូស្យូមចាំជួបនៅមេរៀនក្រោយបាទសំណើមដី65ទៅ75%ណាសំណើមដីសម្រាប់ឆៃថាវ65ទៅ75%បាទអានេះគឺជាចំណុចកលឹះបាទចំណុចកលឹះនៃការដាំឆៃថាវណាចឹងមានគ្នាយើងសំណងពោដែរណាមានគ្នាយើងសំណងពោពាក់ព័ន្ធមួយការដាំដំណាំមួយមួយគឺសំណងពោឲ្យខ្ញុំបង្រៀនពីរបៀបរៀបចំដីដាក់ជីទ្រាប់បាតរបៀបម៉េចលើករងរបៀបម៉េចជីប៉នម៉េចបាទកាត់រំលោះស្លឹកយ៉ាងម៉េចកាត់រំលោះមែកធៀងអីយ៉ាងម៉េចបាទអាហ្នឹងគឺខ្ញុំនឹងពិចារណាប្រសិនបើមានពេលគឺខ្ញុំនឹងបញ្ចេញបង្កើតនៅវីដេអូបង្រៀននៃការដាំដុះដំណាំមួយមួយបាទដំណាំដែលមានសក្តានុពលបាទមិនទាំងអស់ទេណាបាទមិនទាំងអស់ទេគឺដំណាំដែលមានសក្តានុពលតម្លៃដំណាំដែលចាំបាច់បាទចឹងថ្ងៃនេះគឺរៀងចូលម៉ោងតិចហើយបាទបាទចឹងអរគុណប៉ុណ្ណឹងបាទអរគុណច្រើន។